ាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel នឹងខ្ញុំបាននាំមកប្រិយមិត្តមកជួបនៅតបព័ត៌មានមួយមានចំណងជើងថាសូមប្រយ័ត្នឪពុកម្ដាយទាំងអស់ត្រូវហាមកូនមិនឲ្យបរិភោគចំណីអាហារ6មុខនេះដាច់ខាតចា៎តែមុននឹងជួបដល់អត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel នឹងខ្ញុំម្នាក់មួយផងជួយ Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតតាមរយៈសេចក្តីណែនាំលេខ18អយកសណណូចុះថ្ងៃទី2ខែឧសភាឆ្នាំ2019ចំណីអាហារនៅតាមគ្រឹះស្ថានសិក្សាថាសាធារណៈនិងឯកជនដែលត្រូវបានហាមឃាត់ចាចំណីអាហារ6ប្រភេទគឺ1ចំណីអាហារគ្រប់ប្រភេទដែលហួសកំណត់កាលបរិច្ឆេទចា2គ្រឿងស្រវឹងនិងផលិតផលថ្នាំជក់គ្រប់ប្រភេទ3ចំណីអាហារដែលមិនមានប្រភពច្បាស់លាស់4ភេសជ្ជៈប៉ូវកម្លាំងភេសជ្ជៈផ្អែមខ្លាំងកាហ្វេការ៉េមទឹកស៊ីរ៉ូគ្រប់ប្រភេទចា5ស្ករសូកូឡាស្ករគ្រាប់និងស្ករកៅស៊ូគ្រប់ប្រភេទចា6ចាហួយគ្រប់ប្រភេទនំដូណាត់នំផ្អែមខ្លាំងចាសូមជម្រាបថានៅព្រឹកថ្ងៃទី6ខែមករាឆ្នាំ2020ក្រសួងអប់រំយុវជននិងកីឡាបានរៀបចំយុទ្ធនាការសុវត្ថិភាពចំណីអាហារនៅតាមគ្រឹះស្ថានសិក្សាដោយយុទ្ធនាការជំហានដំបូងនេះបានប្រព្រឹត្តទៅសាលាបឋមសិក្សាព្រះនរោត្តមចាការរៀបចំយុទ្ធនាការនេះគឺដើម្បីធានាថាចំណីអាហារនៅក្នុងសាលារៀនមិនមានសារធាតុគីមីនិងមានអនាម័យល្អចានឹងធានាបានថាសិស្សានុសិស្សមិនទទួលរងផលប៉ះពាល់អវិជ្ជមានពីចំណីអាហារក្នុងសាលារៀនចាជាពិសេសនៅតាមបណ្ដាខេត្តនានានិងតំបន់ដាច់ស្រយាលចាកម្មវិធីនេះប្រព្រឹត្តទៅក្រមអធិបតីភាពលោកហងជួនណារុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាចាយុទ្ធនាការនេះត្រូវធ្វើបានឡើងដើម្បីបញ្ជ្រាបចំណេះដឹងអ្នកលក់ដូរដែលជាគោលដៅសំខាន់ឲ្យមានបញ្ហាសុខភាពដល់សិស្សានុសិស្សជាពិសេសកុមារតូចៗចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយ Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា